សាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី3ខែកក្កដានេះបានបើកសវនាការស៊ើបសួររឿងក្តីលោកអុកញ៉ាសុកប៊ុននិងប៉ពួក5នាក់ផ្សេងទៀតពាក់ព័ន្ធករណីក្លែងឯកសារសាធារណៈនិងប្រើប្រាស់ឯកសារសាធារណៈក្លែងដែលបានប្រព្រឹត្តទៅនៅសង្កាត់កោះរុងក្រុងកោះរុងខេត្តព្រះសីហនុក្នុងអំឡុងឆ្នាំ2016ដល់ឆ្នាំ2019សវនាការនៅព្រឹកនេះដឹកនាំដោយលោកសេងរិទ្ធីចៅក្រមជំនុំជម្រះនិងលោកគុជកំឡុងជាតំណាងអាយកាក្រោយសវនាការបានបញ្ចប់លោកចៅក្រមជំនុំជម្រះបានសម្រេចលើកយកសំណុំរឿងលោកអុកញ៉ាសុកប៊ុននិងប៉ពួកទៅប្រកាសនៅរសៀលថ្ងៃនេះសូមរំលឹកថាកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2019លោករស់ពិសិដ្ឋចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានចេញដីកាសម្រេចឃុំខ្លួនលោកអុកញ៉ាសុកប៊ុននិងមន្ត្រីអាជ្ញាធរសង្កាត់កោះរុងចំនួន5នាក់ផ្សេងទៀតពាក់ព័ន្ធការរំលោភដីខុសច្បាប់នៅសង្កាត់កោះរុងក្រុងកោះរុងខេត្តព្រះសីហនុមុនបញ្ជូនសំណុំរឿងនេះទៅចៅក្រមស៊ើបសួរចាត់វិធានការតាមផ្លូវច្បាប់ការសម្រេចឃុំខ្លួននេះធ្វើឡើងបន្ទាប់ពីព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកគុជកំឡុងបានសម្រេចចោទប្រកាន់លោកអុកញ៉ាសុកប៊ុននិងមន្ត្រីអាជ្ញាធរសង្កាត់កោះរុងចំនួន5នាក់ផ្សេងទៀតពាក់ព័ន្ធការរំលោភដីខុសច្បាប់នៅសង្កាត់កោះរុងក្រុងកោះរុងខេត្តព្រះសីហនុពីអ្នកខ្ញុំសាមសវណ្ណកម្មវិធី On News